Booyah សូមស្វាគមន៍បើមកកាន់ការសិក្សាដូចជាការបង្កើតធ្វើនៅខ្មែរ JX2 ដែលគឺជាប្រភេទ multiple MMORPG បាទនៅក្នុង Unity3d មកបន្តទៀតនៅក្នុង episode បាទនៅក្នុងនេះគឺចង់និយាយអំពី terrain បាទ terrain អញ្ចឹងដើម្បីកុំឲ្យខាតពេលយូរចូលទៅកាន់ Unity របស់គ្នាបាទអញ្ចឹងយើងនិយាយអំពី terrain បាទនិយាយអំពី terrain និយាយអំពី map អញ្ចឹងកាលណាយើងនិយាយអំពី map គឺមានការជាប់ពាក់ព័ន្ធជាមួយនឹងអានេះវាទៅ world ប្រាប់ទេប៉ុន្តែយើងនិយាយអំពី JX2 map បាទអញ្ចឹង JX2 map បើនិយាយចំគឺមាន map ដូចនឹង world ប្រាប់ដែរដូចតែគ្នាបាទយើងមើលឥឡូវប៉ុន្តែ JX2 គឺសឹងតែយើងមានអារម្មណ៍ថាយើងដូចជាបែងតែ map តែមួយគ្នាទេវាដូចជាការដែលយើងបង្កើតនៅ map មួយចេះពីបង្កើតនៅ terrain មួយបង្កើតនៅ terrain មួយចេះហើយបែងចែកនៅ layer អូខេបែងចែកទៅ layer នោះមានន័យថាយ៉ាងម៉េចមានន័យថាវាដូចជា terrain ធំមួយចឹងព្រោះតែគេដាក់នៅ collision ប្រកបឧទាហរណ៍ថាបើសិនជាយើងលេងនៅម្ដុំណាអញ្ចឹងយើងឃើញតែអ្នកលេងនៅក្នុងម្ដុំហ្នឹងបើយើងដើរចេញទៅក៏ចូលមកកាន់ collision ថ្មីមួយទៀត collision ថ្មីមួយទៀតគឺឃើញគឺមានតែយើងចាក់ចេញពីតំបន់នេះទៅកាន់តំបន់មួយផ្សេងទៀតបាទអញ្ចឹងវាដូចនឹងអញ្ចឹងបើវាដូចនឹង JX2 អញ្ចឹងបើសិនយើងមើលមកកាន់ map របស់ JX2 គឺថាវាដូចជា map របស់ JX2 យើងមានអារម្មណ៍ថាវាដូចជា map តែមួយបាទវាដូចតែ map តែមួយបាទវាដូច map តែមួយហើយអត់បែងចែកគ្រាន់តែថាបើសិនយើងមើលទៅកាន់ map នេះគឺគ្រាន់តែជាគំនូបន្ទាប់ពីគេបង្កើត map មួយទេបាទប៉ុន្តែយ៉ាងណាមិញវា terrain តែមួយហ្នឹងប៉ុន្តែគ្រាន់តែគេដាក់ប្រកប layer អូខេចុះបើសិនជា world hologram វិញឥឡូវយើងមើលមកកាន់ world hologram បន្តិច wow map អូខេ world hologram បើនិយាយចំទៅគឺ map គឺបែងចែកផ្សេងពីគ្នាបាទយើងមើលឥឡូវយើងនិយាយថា outland នេះផ្សេងទៅ shadowland នេះផ្សេងទៅ azure ទៅផ្សេងទៅ draenor ទៅផ្សេងទៅបាទក៏ប៉ុន្តែគេចង់ចាំថាបើសិនជាយើងមកក្នុង map មួយអញ្ចឹង map មួយអញ្ចឹងគឺវាដូចនឹង terrain មួយដែលយើងកំពុងមានដូចគ្នាហើយគាត់ប្រកបនៅ layer ដល់ពេលដែលយើងដើរកាត់គឺចេញពី map ចេញពី location មួយទៅកាន់ location មួយដូចគ្នាគឺមិនខុសគ្នាអូខេអញ្ចឹងនៅក្នុងវគ្គនេះគឺវាដូចជាការដែលបញ្ចូលឲ្យបងប្អូនយល់អំពី map ក៏ដូចជាជាប់ពាក់ព័ន្ធជាមួយនឹង terrain បាទតើយ៉ាងម៉េចហើយយ៉ាងម៉េចបើនិយាយចំទៅអូខេយ៉ាងណាមិញគឺខ្ញុំអត់ធ្វើដូច JX2 យ៉ាងទេបាទខ្ញុំជួយចិត្តធ្វើនៅអ្វីដែលពិបាកខ្ញុំជួយចិត្តធ្វើអ្វីដែលក្រំគ្រាពិបាកទេចុះគឺខ្ញុំនឹងធ្វើការបង្កើតនៅលក្ខណៈមួយ map ដាច់ពីគ្នាហើយយើងមាននៅ map ID មានអីតាមត្រូវចំទៅបាទអត់មានធ្វើយ៉ាងម៉េចឲ្យមានការស្មុគពីព្រោះថាយើងសិក្សានេះគឺជាហ្គេមប្រភេទ JX2 ហ្នឹងហើយក៏ប៉ុន្តែយើងធ្វើយ៉ាងម៉េចឲ្យលយជាងហ្គេមបាទយើងធ្វើយ៉ាងម៉េចឲ្យកាន់តែប្រសើរជាងហ្គេមដូច្នេះហើយជាការចាប់ដើមដំបូងគេនេះគឺខ្ញុំធ្វើការទាញនៅ character ដំបូងមួយបញ្ចូលសិនពីព្រោះថាខ្ញុំចង់ដឹងថាតើវាយ៉ាងម៉េចបាទយើងចូលមកកាន់ asset ចូលមកកាន់ character ចូលមកកាន់ tool នៅទី F ហើយចូលមកកាន់ L ហើយ choose your dark L ហើយយើងធ្វើការទាញនៅ character មួយបញ្ចូលអញ្ចឹងគឺនៅទូចមែនតើឥឡូវយើងកលេចមើលមកកាន់ character របស់យើងនេះសួរថាបើយើងកលេចមើលជុំវិញតើនឹងមានអីកើតឡើងនេះធំមែនតើបាទដូច្នេះហើយដោយសារតែយើងដឹងហើយយើងធ្វើការទាញ character របស់យើងមកដាក់នៅចំចំណុចកណ្ដាលព្រោះថាវា10គុណនឹង10អញ្ចឹងយើងអាចធ្វើយក400គុណនឹង400អ្វីដែលយើងត្រូវធ្វើការ click ទៅលើ terrain ធ្វើការចូលមកកាន់ setting ហើយក៏
reduce នៅ terrain width នេះហើយលេងនេះបាទវាដូចជាបណ្ដោយទៅតឹងយើងធ្វើការ reduce វាដាក់តាម400កូន400នៅក្នុងចំណុចនេះគឺវានៅធំទៀតនៅតែមានអារម្មណ៍ធំប៉ុន្តែខ្ញុំគិតថាប៉ុណ្្នឹងទៅចុះវាអាចថាបែរជា200 con 200ជំនួយសាមើលម្ដងទៀតអូខេតាមប៉ុណ្ណឹងឥឡូវនេះគឺដោយសារតែយើង reduce ហើយគឺយើងដឹងនេះបាទនេះគឺជា map មួយដែលយើងធ្វើការ design រួចដែលយើងបានធ្វើការបង្កើតរួចមិនត design នេះសោះទេប៉ុន្តែយ៉ាងណាមិញដោយសារយើងដឹងថាត្រូវហើយឥឡូវនេះយើងធ្វើការ click ទៅលើ terrain ហើយធ្វើ private ទៅវិញធ្វើការ rename វាដែលនិយាយថា underscore login which is login map ហើយយើងដាក់ ID វាហើយ 51 បាទអញ្ចឹង51នេះគឺសំដៅទៅលើ map ID អ្វីយើងត្រូវធ្វើបន្តទៀតលើនេះដោយសារតែយើងធ្វើការ rename ឈ្មោះ map នេះគឺយើងត្រូវធ្វើការ copy នៅឈ្មោះ map copy click លើ map ម្ដងទៀតហើយ scroll ចូលមកកាន់ inspector ហើយធ្វើការចូលមកកាន់component ដែលមានឈ្មោះថា terrain collider គឺមានប្រកបឈ្មោះមួយមានឈ្មោះថា new terrain យើង click ទៅលើហ្នឹងហើយយើងធ្វើការ rename នៅ terrain ដែលជា data មួយនេះបាទទៅកាន់ login map អានេះផ្សេងយើងសងពីទៅពីមុននឹងធ្វើតែអូខេឥឡូវនេះគឺ login map which is 51នេះបាទហើយនឹង terrain data វាគឺឈ្មោះដូចគ្នាបាទឈ្មោះដូចគ្នា terrain data ហើយក៏ឈ្មោះដូចគ្នានៅក្នុង hierarchy អ្វីដែលយើងត្រូវធ្វើបន្តទៀតលើនេះបន្ទាប់ពីយើងធ្វើការបដូរឈ្មោះវាបាទទាំង data ទាំងឈ្មោះនៅក្នុង hierarchy ពីយើងធ្វើការបង្កើត script បន្តិចដើម្បី handle នៅ login map របស់យើងនេះនៅពេលក្រោយនៅក្នុងការដែលយើងត្រូវបើកឬបិទបាទឆ្នេះហើយ right click បង្កើតនៅ C# script ថ្មីមួយហើយដាក់ឈ្មោះថា map ហើយយើងធ្វើការ double click លើ map ហើយបើកចូលមកកាន់ Visual Studio គឺនៅខាងក្នុងនេះគឺយើងអត់មានអ្វីដែលទៅធ្វើទេបាទយើងគ្រាន់តែបង្កើតនៅ integer មួយដែលនិយាយអំពីshe's going to be world just map ID បាទ map ID មួយប៉ុណ្ណឹងអូខេឥឡូវនេះគឺបន្ទាប់ពីយើងមាន map ID មួយហើយបើយើងធ្វើការចូលមកក្នុង Unity វិញសើបន្តិចហើយយើង click ទៅលើ login map របស់យើងនេះអ្វីយើងត្រូវធ្វើបន្តទៀត click add component ហើយយកវាថា map បាទអញ្ចឹងឃើញថាបើយើងមើលឥឡូវគឺថាយើងបាននិយាយថា public integer ហើយក៏ប៉ុន្តែវាអត់ load នៅអ្វីយើងបាទវាដូចជាអត់ load នៅ field យើងដែរជាការដែលយើងអាចវាយបាន ID កើតអញ្ចឹងបាទវាដូចជាអត់ load អានឹងគឺដោយសារតែយើងពេលខ្លះអាចថា Unity អាចថា bug បើយើងចង់មានប្រកាសបង្កើត public integer which is going to be map size minimum map public map size maximum 70ហើយត្រឡប់កាន់នៅនេះយើងបង្កើតនៅ variable 3ឥឡូវគឺនៅវា load ឡើងមក field គឺយើងអាចធ្វើការ import កើតប៉ុន្តែយើងនិយាយអំពី map ID មិនចឹងអូខេហើយយើងធ្វើការដាក់នៅដោយសារតែ login map របស់យើងគឺ ID 51បាទចុះខ្ញុំនិយាយថា 51 perfect អូខេអ្វីដែលយើងត្រូវធ្វើបន្តទៀតឥឡូវនេះគឺចេះគឺ map នេះគឺយើងមិនអាចមានតែមួយយ៉ាងបាទទេពីព្រោះថា login map គឺ login map character choose នៅ character map គឺត្រូវតែ choose នៅ character map ផ្សេងទៀតបាទអញ្ចឹង
ហើយអានៅក្នុង game អា in game map ហ្នឹងគឺត្រូវមាន map ផ្សេងទៀតបាទអញ្ចឹងអ្វីយើងត្រូវធ្វើ right click បង្កើតនៅ terrain ថ្មីមួយទៀតហើយឈ្មោះថា login character underscore map underscore 52 okay ហើយ size ខ្ញុំត្រូវការយកទំហំមួយគ្នា which is going to be 200 ឥឡូវនេះគឺយើងមិនអាចដាក់នៅកន្លែងមួយគ្នាបានអញ្ចឹងទេគឺខ្ញុំធ្វើការទាញវាឲ្យឡើងមកកាន់លើចំចំណុចនេះហើយដូចគ្នា name character map 52ចូលមកកាន់ terrain collider click លើ new terrain ដែលជា terrain តាឲ្យគាត់ធ្វើការ rename ដាក់ឈ្មោះថា character map 52បាទអញ្ចឹងបែងចែកដាក់ចឹងបាទបើសិន login map 51គឺ login map data 51បើសិន character map 52 terrain data character map ក៏ត្រូវ 52ដូចគ្នាបាទអញ្ចឹងយើង click ទៅលើ terrain data នេះ make sure ទៅឲ្យច្បាស់ប៉ុណ្ណឹងឯងអូខេបាទអញ្ចឹងកាលណាយើង activate នៅក្នុង inspector គឺយើង activate បានតែមួយទេយើងបើកមួយបិទមួយចឹងទៅអូខេអ្វីដែលយើងត្រូវធ្វើបន្តទៀតបាទគឺយើងនឹងធ្វើការបង្កើតបាទនៅ in game terrain បាទយើង design ហូតទៀត design ធ្វើរហូតបាទមិនស្រួលទេណាបាទអូខេយើងធ្វើការបង្កើតនៅ 3D game object សូមតែយើងធ្វើការបង្កើត terrain ថ្មីមួយទៀតហើយយើងដាក់ឈ្មោះថា underscore in game underscore map ហើយខ្ញុំនឹងដាក់នៅ ID វា which is going to be 31ដូចជាខ្ញុំអត់តន់បាន add script នៅក្នុង character map 52ប្រកបបាទ add map ID 52 អូខេ in game map just 51អញ្ចឹង in game map របស់យើងនេះគឺដូចគ្នា copy នៃឈ្មោះចូលមកកាន់ new data ហើយក៏បដូរឈ្មោះនៃ new data ទៅកាន់ in game map បាទ31 click ម្ដងទៀត make sure ថាយើងមិនឲ្យច្បាស់ថាគឺពិតជា in game map 31មែនបាទឥឡូវនេះគឺយើងចូលមកកាន់ move tool អ្វីដែលសំខាន់គឺយើងអាចធ្វើការទាញនៅ in game map របស់យើងឲ្យចេញមកចេះហើយនៅចំកន្លែងនេះនៅខាងលើនេះអូខេឥឡូវយើងមានមកចប់យើងមាននៅ login map យើងមាននៅ character map យើងមាននៅ in game map វា perfect អ្វីដែលមានការជាប់ពាក់ព័ន្ធបន្តទៀតគឺមានការជាប់ពាក់ព័ន្ធជាមួយនឹងកាមេរ៉ាដែលយើងកំពុងមាននៅលើនេះគឺជាកាមេរ៉ាមួយដែលជាកាមេរ៉ា default នៅពេលដែលយើងបង្កើតនៅ project ហើយវាមាន tag ដែល contain នៅ main camera ដែលនៅខាងលើនេះបាទ main camera គឺសំដៅទៅលើ player camera មានន័យថាគឺជាកាមេរ៉ាមួយដែលបើកនៅពេលដែល player spawn បាទចុះបើសិនជាកាមេរ៉ាដែលចាប់នៅ login terrain character terrain ឬក៏ in game terrain នេះសួរថាយើងមាន map ប្រហែលហើយបាទយើងមាន map ចំនួន3អញ្ចឹងសួរថាកាមេរ៉ាយើងត្រូវមាន3ដូចគ្នាគឺមិនប៉ັດប្រកបទេកាមេរ៉ាយើងមានតែ2សម្រាប់ login ហើយនឹង character camera ប៉ុន្តែនៅក្នុង in game camera នេះគឺយើងប្រើនៅកាមេរ៉ាដែលនៅខាងក្រៅគឺជាកាមេរ៉ារបស់ player នៅពេលដែលយើង spawn អូខេដូច្នេះហើយយើងធ្វើការបិទបាននៅ main camera ប្រសងបិទហើយនៅក្នុង game យើងមកឃើញថា no camera rendering អញ្ចឹងហើយយើងធ្វើការនៅក្នុង login map យើងធ្វើការ right click ហើយបង្កើតនៅកាមេរ៉ាមួយហើយកាមេរ៉ានេះផងដែរគឺជាកាមេរ៉ាដែលយើងពេល login មិនអញ្ចឹងឆ្នៃដាក់ឈ្មោះថា underscore login cam ហើយនៅក្នុង character map នេះគឺខ្ញុំធ្វើការ right click ហើយបង្កើតនៅកាមេរ៉ាដូចគ្នាហើយខ្ញុំក៏ធ្វើការដាក់ឈ្មោះថា character cam អញ្ចឹងរាល់កាមេរ៉ាដែលយើងបង្កើតបន្តមកទៀតនេះ
cứ chia camera mùi để on min thác để min sắp cứ chỉ min camera thế bởi nhưng thôi càng selectใน camera ตัวบงในประการมูนี้bởi sau này bong con mơ mà càng thác này cứ như là ăn thác nhé bởi cứ mình men chỉ min camera thế bởiเอา camera để chỉ character camera นี่ก็มันแมนจีมิน camera ได้คือ camera ได้ยังบัดนี้ได้จีมิน camera ฉะนั้น camera นี่คือจี camera มวยสำหรับ player เลยฉะนั้นยังตัวการเราช่วยเป็นติดได้ยังไง underscore player ครับโอเคเอาเรื่องนี้ดีไซน์ที่ยังมีเอาให้แบบคือยังอาจจะประเดิมดำเนินการบนใต้คือมันแม้ในข้างเวงแต่แบบนี้ก็ยังอ่อนสักแซงปีดีแทนแมปตัวแรนเป็นยังไงจับปีแวะคอยเตอคือจะแวะได้ยังหนึ่งตัวการโจ้เลยตัวขนมตัวแรนอะไรก็ยังตัวการดีไซน์ตัวแรนก็ยังตัวยังไม่แบบเอาลูกกินกาลิกาบ้างโอเคแบบจังแบบcomplete cell sim ហើយ នឹង self project មកនឹងចាក់ចេញពីកម្មវិធីហើយយើងបន្តទៀតមកញ៉ឹងដូចជាខ្ញុំអត់តន់បានដាក់នៅនេះជមើលនៅក្នុង in game មកនេះគឺបរិបទខ្ញុំតែងតែដាក់ script in game មកផ្សារមួយអញ្ចឹងយើងបន្តទៀត